Cầm rất đầm bồn Super HSK 1 ចាប់ពីមេរៀនទី1ទៅដល់មេរៀនទី15អញ្ចឹងវីដេអូនេះគឺយើងនឹងចាប់ផ្ដើមពីមេរៀនទី1ទៅអញ្ចឹងដើម្បីដឹងថានៅក្នុងមេរៀនទី1យើងសិក្សាទៅលើអ្វីខ្លះសូមមកតាមដានទាំងអស់គ្នាជាមួយ page របស់ខ្ញុំណាអញ្ចឹងយើងនឹងចាប់ផ្ដើមមេរៀនរបស់យើងតែម្ដង第一课你好 Lesson 1 Hello មេរៀនទី1សួស្តី课文一 Text 1你好你好 ចំពោះអត្ថបទសន្ទនារវាងបុគ្គល A ជាមួយបុគ្គល B អញ្ចឹងចំពោះ A គឺបកប្រែថាសួស្តីហើយ B ក៏ឆ្លើយទៅវិញថាសួស្តីអញ្ចឹងយើងមកសិក្សាទាំងអស់គ្នាជាមួយនឹងពាក្យថ្មីនៅក្នុងអត្ថបទទី1 New words 你好 ពាក្យថ្មីនេះបកប្រែថាអ្នកហៅបកប្រែថាល្អ 课文二 Text 2您好你们好 អត្ថបទទី2និយាយពីការសន្ទនារវាង A និង B ចំពោះការសន្ទនានឹងដែរគឺសំដៅទៅលើការគូសំនិយាយពាក្យសួស្តីគូសំទៅកាន់មនុស្សដែលមានអាយុច្រើនជាងឬមានតួនាទីឬឋានៈនឹងខ្ពស់ជាងអញ្ចឹងចំពោះ A បកប្រែថាសួស្តីហើយចំពោះ B ក៏ឆ្លើយតបវិញសួស្តីអ្នកទាំងអស់គ្នា New words 您你们 ពាក្យថ្មីនៅក្នុងអត្ថបទទី2 nin បកប្រែថាអ្នកចំពោះពាក្យ nin នេះដែរប្រសិនបើយើងប្រើគឺសម្រាប់ពាក្យគូសំប៉ុន្តែតកតងមួយនឹងការប្រើគឺយើងប្រើជាមួយនឹងអ្នកអាយុស្មើឬក៏មានឋានៈខ្ពស់ជាងឬមួយក៏អ្នកដែលមានអាយុច្រើនជាងនេះមិនប្រែថាអ្នកទាំងអស់គ្នាប្រើសម្រាប់ចាប់ពីមនុស្ស2នាក់ឡើងទៅ课文三 Text 3对不起没关系 អត្ថបទទី3និយាយអំពីការសន្ទនារវាង A និង B អញ្ចឹង A ទួយពូឈីបកប្រែថាខ្ញុំសុំទោសឬក៏សុំទោសចំពោះ B មិនគាន់ស៊ីយើងអាចនិយាយថាមិនបាច់សុំទោសទេឬមួយក៏មិនអីទេ New words 对不起没关系 ពាក្យថ្មីនៅក្នុងអត្ថបទទី3ទួយពូឈីប្រែថាសុំទោសមិនគាន់ស៊ីប្រែថាមិនបាច់សុំទោសទេ